is a big question. What is EBS? Okay,ឥឡូវសំណួរធំហើយតើអ្វីទៅគឺជា EBS And Lai, can you please share screen with the live slides? share screen Yeah. I already said that EBS is Evangelistic Bible Study. អូខេគាត់បាន highlight នឹងពីលើនឹងហើយថា EBS គឺជាការសិក្សាព្រះគម្ពីរលក្ខណៈដំណឹងល្អលក្ខណៈខ្សែដំណឹងល្អ So the special about this group is that it is evangelistic. បាទអ្វីដែលពិសេសសម្រាប់ក្រុមនេះគឺមានន័យថាជាក្រុមដែលខ្សែដំណឹងល្អ So it means that EBS has non-Christians participants. ដូច្នេះមានន័យថាក្រុម EBS មានអ្នកដែលនិស្សិតដែលមិនមែនជាគ្រីស្ទបរិស័ទនឹងចូលរួម Actually, we aim for more non-Christians than Christians to join a group. តាមពិតទៅគឺយើងចង់ឲ្យមាននិស្សិតដែលមិនមែនជាគ្រីស្ទបរិស័ទនឹងចូលរួមឲ្យបានច្រើនជាជាងនិស្សិតគ្រីស្ទបរិស័ទស្រាប់ So that's what we would like to see, and we will see if that will happen. អូខេហ្នឹងហើយយើងចង់ឃើញការនឹងកើតឡើងហើយសង្ឃឹមថាវានឹងកើតឡើង And the goal for EBS is that people will meet God, will meet Jesus by exploring the Bible. ហើយគោលបំណងនោះគឺថាមនុស្សនឹងអាចស្វែងរកព្រះយេស៊ូវគ្រីស្ទតាមរយៈព្រះគម្ពីរដែលយើងសិក្សាជាមួយគ្នា Yeah, and not only Swinrock, but meet Juab. បាទជួប Yeah, and by exploring the Bible, which is the best book in the world. ដោយការស្វែងរកព្រះអង្គតាមរយៈការស្វែងរកនៅក្នុងព្រះគម្ពីរដែលជាគម្ពីរដែលល្អបំផុតនៅលើ Yeah, so that will happen in a group where Christians and non-Christians study together. បាទ EBS នឹងកើតឡើងនៅក្នុងក្រុមមួយដែលហៅថា EBS ដែលនិស្សិតមិនមែនជាគ្រីស្ទបរិស័ទហើយនិងនិស្សិតគ្រីស្ទបរិស័ទជួបជុំគ្នា Yeah, and then together they investigate what the Bible tells about the world. ហើយបន្ទាប់មកពួកគេអាចស៊ើបរកឬក៏រករកនៅអ្វីដែលព្រះគម្ពីរបាននិយាយ Yeah, like you see in the slide, what does the Bible tell about the world? បានឃើញនៅក្នុង slide ហ្នឹងហើយថាព្រះគម្ពីរបាននិយាយអំពីអ្វីខ្លះតាមនៅក្នុងពិភពលោកនេះ And who is Jesus, and why is it relevant to know Jesus today? ហើយថាតើព្រះយេស៊ូវគឺជានរណាហើយហេតុអ្វីយើងចាំបាច់ស្គាល់ព្រះអង្គនៅថ្ងៃបច្ចុប្បន្ននេះ Yeah. And the next slide, please. Yeah. So this is about the Bible study. អូខេនេះគឺអំពីការសិក្សាព្រះគម្ពីរ Yeah, the kind of Bible study. So in EBS, Bible study is dialogue based. ការសិក្សាព្រះគម្ពីរអំពី EBS ហ្នឹងគឺផ្ដោតសំខាន់ទៅលើការសន្ទនា Yeah, where the group members discover together who God Jesus is from what the Bible text reveals. ដែលសមាជិកក្រុមទាំងអស់ហ្នឹងស្វែងរកទាំងអស់គ្នាថាតើព្រះយេស៊ូវគឺជានរណានៅក្នុងអត្ថបទព្រះគម្ពីរ Yeah, so in this group everyone can freely share what they discover in the Bible text. នៅក្នុងក្រុមនេះអ្នកទាំងអស់គ្នាអាចចែកចាយដោយសេរីនៅអ្វីដែលពួកគេបានស្វែងរកនៅក្នុងអត្ថបទព្រះគម្ពីរ Both Christians and non-Christians can share freely. ទាំងគ្រីស្ទនិស្សិតគ្រីស្ទបរិស័ទនិងនិស្សិតមិនមែនជាគ្រីស្ទបរិស័ទអាចចែកចាយគ្នាទៅវិញទៅមក Yeah, so the Christian students are not supposed to know everything. បាទនិស្សិតដែលជាគ្រីស្ទបរិស័ទនោះមិនចាំបាច់ស្គាល់អ្វីទាំងអស់អំពីព្រះគម្ពីរនោះទេ Or be able to answer every question.
ដើម្បីឆ្លើយគ្រប់ទាំងសំណួរដែលសួរនោះទេ So it is not a group where there is a teacher and there are some students. ហើយមិនមែនជាក្រុមមួយដែលផ្ដោតទៅលើតែមានគ្រូហើយមានសិស្សតែប៉ុណ្ណឹងទេ But it's a study group where you meet to study the text together. ដែលជាក្រុមមួយគឺយើងជួបជុំគ្នាហើយសិក្សាអត្ថបទព្រះគម្ពីរជាមួយគ្នា And then we need to remember about the Bible that it is God's word. ហើយយើងចងចាំនៅអ្វីដែលនៅព្រះបន្ទូលរបស់ព្រះ Yeah, and God's work will work in the hearts. ដែលព្រះបន្ទូលរបស់ទ្រង់បានធ្វើការនៅក្នុងចិត្តយើង Yeah, it's not just an ordinary book. ហើយព្រះគម្ពីរមិនមែនគ្រាន់តែជាសៀវភៅធម្មតាមួយនោះទេ Yeah. So Lida, can you please read for us Hebrew 4:12? អូខេសូមលីដាអានសម្រាប់យើងនៅព្រះគម្ពីរហេព្រើរចំពុក14ចំពុក4ខ12 lênព្រះគម្ពីរហេព្រើរចំពុក4ខ12ពីព្រោះឯព្រះបន្ទូលនៃព្រះនោះរស់ហើយពូកែផងក៏មុតជាងដៅណាមានមុខពីរទាំងធ្លុះចូលទៅទាល់តែកាត់រលឹងនឹងវិញ្ញាណហើយសន្លាក់នឹងខួរឆ្អឹងដាច់ពីគ្នាទាំងពិចារណាអស់ទាំងគំនិតដែលចិត្តគិតហើយដែលសម្រេចដែរ Yeah. នឹង Isaiah 55 verse 9 and 10. បាទនឹងព្រះគម្ពីរអេសាយចំពុក55ខ9ដល់ខ10 សំឡេងអូនលីដាបើសំឡេងអត់លឺទេអូន ចាប់ផ្លេចរហូតព្រះគម្ពីរអេសាយចំពុក9ចំពុក55ខ9ដល់10ត្បិតដែលផ្ទៃមេឃខ្ពស់ជាងផែនដីយ៉ាងណានោះអស់ទាំងផ្លូវរបស់អញខ្ពស់ជាងផ្លូវរបស់ឯងហើយគំនិតរបស់អញក៏ខ្ពស់ជាងគំនិតរបស់ឯងរាល់គ្នាយ៉ាងនោះដែរពីព្រោះដែលភ្លៀងនឹងហិមៈធ្លាក់ចុះមកពីលើមេឃឥតវិលត្រឡប់ទៅលើវិញគឺមកស្រោចដីធ្វើឲ្យកាត់ចេញជាពន្លកឡើងហើយក៏ឲ្យពូជពន្លុះហើយក៏ឲ្យពូជពន្លុះដល់អ្នកដែលព្រោះនិងអាហារដល់អ្នកដែលបរិភោគជាយ៉ាងណា Yeah. So these Bible verses tells us that the word of God is really special. បាទតាមរយៈព្រះគម្ពីរនេះគឺបង្ហាញប្រាប់យើងថាព្រះបន្ទូលរបស់ទ្រង់គឺពិតជាមានសារៈសំខាន់ពិសេស and has the power to work in the hearts of those who read it. ហើយមានអំណាចដែលទ្រង់អាចធ្វើការនៅក្នុងអស់អ្នកណាដែលអានព្រះបន្ទូលរបស់ទ្រង់ Yeah. Next slide, please. Okay, next slide. Slide បន្ទាប់ Yeah. So we plan to do 8 EBS meetings. អូខេយើងមានគម្រោងថានឹងធ្វើការប្រជុំអំពី EBS ហ្នឹង8ដង Yeah. And this is the plan for the Bible study. អូខេនេះគឺជាគម្រោងសម្រាប់ការសិក្សាព្រះគម្ពីរ So the first time the group meets, it will be about God is the creator of all things. អូខេការប្រជុំដំបូងដែលយើងធ្វើហ្នឹងគឺអំពីនិយាយអំពីព្រះដែលទ្រង់គឺជាអធិការបង្កើតគ្រប់ទាំងរបស់ And it would be good to meet every week. វាអាចនឹងល្អដែលបើយើងនឹងជួបជុំគ្នារៀងរាល់សប្តាហ៍ So the next week is what's wrong with the world. បាទបន្ទាប់sorry ការប្រជុំបន្ទាប់នេះគឺនិយាយអំពីអ្វីទៅwhat's wrong with the world
ការពិភពលោកនេះកំពុងតែមានបញ្ហាអ្វី Yeah. And number 3, the result and consequences of sin. អូខេលើកទី3គឺអំពីលទ្ធផលនិងគុណវិបត្តិនៃអំពើបាប And number 4, Jesus the forgiver of sin. អូខេទី4គឺព្រះយេស៊ូវទ្រង់គឺជាអ្នកអត់ទោសអំពើបាប Number 4, we learn about Jesus that heals a blind man and that Jesus is the light of the world. And number 5, Jesus heals a blind man. បាទលើកទី5គឺអំពីព្រះយេស៊ូវទ្រង់គឺជាអ្នកជាបាបរោះដែលពិការភ្នែក Yeah, and also Jesus tells that he is the light of the world. ហើយព្រះយេស៊ូវផងដែរទ្រង់បានមានបន្ទូលថាទ្រង់គឺជាពន្លឺនៃពិភពលោក Yeah, and number 6 is about Lazarus. ហើយទី6នោះគឺយើងនឹងនិយាយអំពីលោកឡាសា Yeah, and about Jesus who is the resurrection and the life. ហើយអំពីព្រះយេស៊ូវដែលទ្រង់គឺជាព្រះដែលបានរស់ពីសគត់ឡើងវិញហើយទ្រង់គឺជាជីវិត Number 7 is about Jesus' death. អូខេទី7គឺអំពីការសគត់របស់ព្រះយេស៊ូវ And that Bible study is also called the Great Exchange. បាទតាមរយៈការសិក្សាព្រះគម្ពីរនោះក៏យើងអាចហៅបានដែរថាគឺជាការផ្លាស់ប្ដូរដ៏អស្ចារ្យ Yeah, and the last one is about Jesus' resurrection. ហើយទី8ចុងក្រោយគឺអំពីការរស់ឡើងវិញរបស់ព្រះយេស៊ូវ Yeah. So we will have the next slide. អូខេ slide បន្ទាប់ Yeah. So how do we begin? ហើយយើងចាប់ផ្ដើមដោយរបៀបណានេះគឺជារបៀបដែលយើងចាប់ផ្ដើម Yeah. So we have made an action plan. ហើយយើងបានធ្វើគម្រោងដែលនឹងធ្វើវាឡើង And the first is the 12th of December, introduction to EBS. អូខេការប្រជុំលើកទី1នោះដែលយើងបានធ្វើនោះគឺថ្ងៃទី12ខែ12ហ្នឹងដែលនិយាយអំពីអីគេសេចក្តីណែនាំអំពី EBS Yeah, and that's what happens right now. ដែលឥឡូវយើងកំពុងតែប្រជុំនេះឯង Yeah. And the next step is pray. អូខេជំហានបន្ទាប់នោះគឺយើងអធិដ្ឋាន And then the plan is that we meet again the 16th of January. ហើយគម្រោងនោះគឺយើងនឹងជួបម្ដងទៀតនៅថ្ងៃទី16ខែ Yeah, where we will talk about how to invite people to join EBS. ហើយយើងនឹងពិភាក្សាគ្នាអំពីតើយើងរបៀបណាដែលយើងអាចអញ្ជើញមនុស្សឲ្យចូលរួមនៅក្នុងក្រុម EBS យើង So we will meet and then we will help each other to be equipped to invite. ហើយយើងនឹងជួបគ្នាហើយយើងនឹងជួយគ្នាផ្ដល់យោបល់ឲ្យគ្នារបៀបណាដែលយើងអាចអញ្ជើញមនុស្សទាំងអស់ Then the 30th of January we will meet again, have introduction to the EBS study material. អូខេយើងជួបគ្នាមួយទៀតនៅថ្ងៃទី30ខែមករានោះគឺអំពីសេចក្តីណែនាំអំពី EBS ការសិក្សាព្រះគម្ពីរ EBS និងសម្ភារៈសិក្សា sorry So you will learn how to use the material. ហើយយើងនឹងរៀនអំពីរបៀបប្រើប្រាស់សម្ភារៈទាំងអស់នោះ And like I said before, you are not supposed to be a teacher in the group. អូខេដោយដែលគាត់បានលើកឡើងហើយថាយើងមិនចាំបាច់ធ្វើជាគ្រូអ្នកបង្រៀនអីទេ But you can help facilitate that the group members can talk about the questions. តែយើងជួយសម្របសម្រួលនៅក្នុងការវិភាសាអ្នកចូលរួមហ្នឹងវិភាសាសួរសំណួរជាដើម Yeah,
and do some time management and go so you can go through the whole Bible study every time. នឹងឲ្យជួយគ្រប់គ្រងធ្វើម៉េចឲ្យយើងចូលសាច់រឿងនៅក្នុងការសិក្សាព្រះគម្ពីរហ្នឹង Yeah. And the 13th of February. ហើយថ្ងៃទី13ខែមករា We hope to start EBS for the first time. យើងនឹងចាប់ផ្ដើមក្រុម EBS ជាលើកដំបូង So we do not know yet how many groups. អូខេយើងមិនទាន់ដឹងនៅឡើយទេថានឹងមានប្រមាណអ្នកចូលរួមក្រុម So I think it also depends on how many friends we can invite. ហើយខ្ញុំគិតថាប្រហែលជាវាអាស្រ័យទៅលើថាតើយើងអាចអញ្ជើញមិត្តភ័ក្តិយើងនឹងបានប្រមាណអ្នក Yeah. Please next slide. អូខេ slide បន្ទាប់ Yeah. So if we are going to have EBS groups, we will of course need non-Christians to join. អូខេបើសិនបើយើងនឹងធ្វើចាប់ផ្ដើមក្រុម EBS នេះឡើងប្រកាសណាស់ថាយើងនឹងត្រូវការអ្នកដែលមិនមែននិស្សិតដែលមិនមែនជាគ្រីស្ទបរិស័ទចូលរួម So we will ask God to send non-Christians to participate in EBS. ដូច្នេះហើយយើងនឹងអធិដ្ឋានទូលដល់ព្រះឲ្យបញ្ជូននិស្សិតដែលមិនមែនជាគ្រីស្ទាននោះចូលរួមនៅក្នុងក្រុម EBS ជាមួយយើង And I would like to remind you about Matthew chapter 18 verse 19. ឥឡូវនេះខ្ញុំចង់រំលឹកអ្នកអំពីខគម្ពីរមួយដែលនៅក្នុងព្រះគម្ពីរម៉ាថាយជំពូក18ខ19 So Lida will unmute herself and read. ព្រះគម្ពីរម៉ាថាយជំពូក18ខ19មួយទៀតខ្ញុំប្រាប់ថាបើសិនជាមាន2នាក់ក្នុងពួកអ្នករាល់គ្នាព្រមព្រៀងគ្នានៅផែនដីពីដំណើរអ្វីដែលគេចង់សូមក៏ដោយនោះនឹងបានសម្រេចដល់គេអំពីព្រះវរបិតាខ្ញុំដែលគង់នៅស្ថានសួគ៌ Yeah. So I would really love us to agree, all of us, to pray for non-Christians to join EBS. បាទខ្ញុំពិតជាចង់ឲ្យយើងទាំងអស់គ្នាចូលរួមនៅក្នុងការអធិដ្ឋានសម្រាប់និស្សិតដែលមិនមែនជាគ្រីស្ទាននោះចូលរួមក្រុម EBS ជាមួយយើង Yeah, right? And then we will be looking forward to see how God will answer. ហើយយើងនឹងទន្ទឹមរង់ចាំការឆ្លើយតបរបស់ព្រះអង្គសម្រាប់ការអធិដ្ឋាននេះ Yeah. And I have a suggestion about how we can pray. អូខេគាត់មានណែនាំអំពីរបៀបដែលយើងអធិដ្ឋានបាន So I would like us to take a piece of paper and a pencil. អូខេសូមអ្នកទាំងអស់គ្នាមានក្រដាសមួយសម្លឹកមកហើយមានប៊ិចឬក៏ខ្មៅដៃផង We are going to make a list. Each one of us are going to make a list. អូខេអ្នកទាំងអស់គ្នាសូមធ្វើតារាងមួយតារាងឈ្មោះ Yeah, with names of the young non-Christians, you know. ដែលយើងឲ្យសរសេរឈ្មោះមិត្តភ័ក្តិឬក៏អ្នកដែលមិនមែនជាគ្រីស្ទបរិស័ទនិស្សិតដែលមិនមែនជាគ្រីស្ទបរិស័ទដែលយើងស្គាល់ហ្នឹងសរសេរឈ្មោះពួកគាត់ចូល Yeah, it can be students, it can be other young people, you know. អាចជានិស្សិតសិស្សឬក៏អ្នកណាដែលយើងស្គាល់មិត្តភ័ក្តិណាដែលយើងស្គាល់បាន Yeah, and then I want to say something important before you start to write. ហើយគាត់ចង់និយាយអ្វីមួយដែលសំខាន់មុនដែលយើងសរសេរចុះ Yeah, so don't think beforehand that he or she is definitely not interested in Bible study. យើងមិនចាំបាច់គិតឬក៏ខ្វាយខ្វល់ថាគាត់ឬក៏នាងចាប់អារម្មណ៍ឬមិនចាប់អារម្មណ៍ចំពោះការសិក្សាព្រះគម្ពីរនេះទេយើងអត់ចាំបាច់ខ្វាយខ្វល់ថាគាត់
មិនចាប់អារម្មណ៍នោះទេ because God has sometimes done amazing things in the lives of people who first strongly rejected him. បាទដោយសារតែពេលខ្លះព្រះអង្គធ្វើការដ៏អស្ចារ្យសម្រាប់នៅក្នុងជីវិតដល់មនុស្សដែលដំបូងគាត់បដិសេធទ្រង់ខ្លាំងមែនទែន So the people you write on the list are people that you will pray for the next month. អូខេអ្នកដែលបងប្អូនទាំងអស់គ្នានឹងសរសេរចុះនេះគឺជាអ្នកដែលយើងបងប្អូនទាំងអស់គ្នានឹងអធិដ្ឋានសម្រាប់គាត់សម្រាប់ខែបន្ទាប់ Yeah, and you will ask God that he will make them say yes to join EBS. ហើយយើងនឹងអធិដ្ឋានសូមព្រះថាព្រះអង្គនឹងឲ្យពួកគាត់និយាយថាយល់ព្រមចូលរួមក្រុម EBS ជាមួយយើង Yeah, so write a long list and we will see how God will answer. អូខេសូមសរសេរឈ្មោះចុះឲ្យបានច្រើនទៅហើយយើងចាំមើលថាព្រះអង្គបានត្រាស់ហៅបងប្អូនណាខ្លះចូលរួម Yeah. So Lai, if you stop share screen, then we can see all pictures for everyone. Yeah. So I think we can use 5 or 10 minutes, depending on how fast you are. អូខេគាត់គិតថានឹងឲ្យពេល5ទៅ10នាទីក្នុងការសរសេរឈ្មោះចុះនេះវាហ្នឹងហើយអាស្រ័យលើសរសេរលឿនឬសរសេរយឺតមានគ្នាច្រើនឬក៏គ្នាតិចអី Yeah, and when you finish the list, maybe you can show up here so I can see you finished, so we can see. Yeah. ពេលដែលយើងសរសេរបញ្ចប់ហើយយើងអាចបង្ហាញថាខ្ញុំសរសេរចប់ហើយ